8ឆ្នាំដល់8ឆ្នាំហាមូឈ្មោះសុបាយចិត្តទៅបើប្រើស្អាតប៉ុណ្ណេះនោះឈឺគ្មានសុបាយចិត្តទេរងថ្ងៃគុំតែម្ដាយតូចពុកដាក់ទេបើតាមខ្ញុំវិញឈឺអឺគាត់តែឆែកមាត់តិចទៅខ្វាក់មិនអានសំឡេងទៅតែអញ្ចឹងមកភូមិមកឡាក៏សោះទៀតទេអូកុំជឿទៅប្រោកប្រងបើសិនជា The Voice Kid មានលើកក្រោយក្មួយមកទៀតអត់ទេប្រហែលជាអត់ទេព្រោះម៉ាក់ថាណូអើយអលឆាណាមិនចាំមិនបានណូអញ្ចឹងព្រោះអលឆាអូនីក៏លួយមកបែនអូនីយេមែនក៏អូនចេះឡាយលងលេស្លៀងពីងស្លៀងស្លៀងតែម្នាក់តាមកសោមកមកមកហៅមកសុទ្ធញ៉ាបងអើយខ្ញុំមិនចូលចិត្តប្រើរបស់រួមគ្នាទេគឺចូលចិត្តចែកឲ្យដាច់រវាងអតីតកាលនិងបច្ចុប្បន្នខ្ញុំត្រូវការបច្ចុប្បន្នស្អាតស្អំជារបស់ខ្ញុំតែម្នាក់គត់តាំងពីដល់អូនឈប់ទេណាឈប់ទេអត់ទៅមកហើយបើជាទេធ្វើម៉េចអវ៉ៃអីមកអប់អមជាអត់ទៅវ៉ៃហ៎អីតាមិនមែនធម្មតាម៉ែប្រងសង្ហាកំថាអូនស្រីមុខនឹងប៉ុនរស់រឿងប្តីកំចេញនឹងអីប្តីប្រងថាទេខ្ញុំនិយាយថាមនុស្សដែលណៃស្រឡាញ់យ៉ាងណាគេជាមនុស្សអត់ល្អឯងមកវិបងមិនត្រូវគ្នាជាមួយគេអញ្ចឹងហើយបងស្អប់គេឈប់ខ្វាយខ្វល់ជាមួយអូនទៀតទៅពួកខ្ញុំមិនមែនមកលួចមើលកូនពូមួយទៀតទេគូលំនងគឺមកលួចមកទូពូទេតាហ៊ានតែគ្រូគេលួងឯងអឺទាំងយ៉ាងនេះកូនចឹងតែកើតមិនតែយើងយំគ្រូគេលួងឯង Fuck you